ផ្លូវ ដែល ចម្លែក និង គ្រោះថ្នាក់ បំផុត ទាំង 5 នៅ លើ ពិភព លោក ឆ្លង កាត់ ផ្លូវ ទាំង នេះ ធានា ថា អ្នក នឹង ឡើង សម្ពាធ ឈាម ជាក់ ជា មិន ខាន ខាង ក្រោម នេះ គឺជា ផ្លូវ ចម្លែក និង គ្រោះថ្នាក់ បំផុត ទាំង 5 ដែល កន្លង មក អាច នឹង ធ្វើ ឲ្យ អ្នក រំភើប ហើយ វា ក៏ ខ្លាច ជា ផ្លូវ ដ៏ គ្រោះថ្នាក់ បំផុត ផង ដែរ ទី 1 គឺ ស្ពាន ស្រវឹង វាគឺជាស្ពានមួយដែលស្ថិតនៅ ទី 2 គឺផ្លូវដែលបត់ឆ្វេងស្ដាំចំនួន 99 ដង ផ្លូវដែលភ្ជាប់ពីវាំងចិនឆៅចូលទៅកាន់ភ្នំធាន Nanmen មនុស្សភាគច្រើនហៅវាថាជាផ្លូវឋានសួគ៌ ផ្លូវនេះចំណុចដែលទាបបំផុតមានកម្ពស់ 200 ម៉ែត្រ ពី នីវ៉ូ ទឹកសមុទ្រ ហើយនឹងកន្លែងដែលខ្ពស់បំផុតមានកម្ពស់រហូតទៅដល់ 1300 ម៉ែត្រ ហើយទំរំតែទៅដល់កម្ពូលត្រូវបត់ឆ្វេងស្ដាំចំនួន 99 ដង ទី 3 គឺផ្លូវពស់ ផ្លូវPaso de los Carros គឺជាផ្លូវពស់ដែលភ្ជាប់ពីកំពង់ផែប្រទេសឈីលីទៅកាន់ប្រទេសអាហ្សាន់ទីន គឺជាផ្លូវដែលមានរយៈកម្ពស់ខុសគ្នារហូតទៅដល់ 1400 ម៉ែត្រ ពលគឺនៅចំណុចទាបបំផុតមានកម្ពស់ 800 ម៉ែត្រ ពី នីវ៉ូ ទឹកសមុទ្រ និងកន្លែងដែលខ្ពស់បំផុតគឺ 3200 ម៉ែត្រ ប៉ុន្តែនេះមិនមែនជាបញ្ហាបំផុតនោះទេ អ្វីដែលសំខាន់ផ្លូវនេះភាគច្រើនគឺតែងតែគ្របដណ្ដប់ទៅដោយព្រិលទឹកកក ហើយនឹងអ្នកបើកបរគឺត្រូវតែបត់បានកោងចំនួន 29 ដង ទី 4 គឺផ្លូវ តាមពិតទៅផ្លូវតកកគឺវាធម្មតាទៅហើយសម្រាប់ប្រទេសធ្លាក់តកកប៉ុន្តែផ្លូវនេះគឺភ្ជាប់អ៊ីនូកនិងទូកចាកតដែលមានប្រវែងប្រមាណជា 130 គីឡូម៉ែត្រ គឺជាផ្លូវដ៏គ្រោះថ្នាក់បំផុតវាគឺជាផ្លូវដែលស្របជាមួយនឹងទន្លេមេគស៊ី ដែលមានកន្លែងបត់បែនជាច្រើនរអិលប្រកបទៅដោយគ្រោះថ្នាក់ដែលអ្នកបើកបរត្រូវតែអត់ដកដង្ហើមចង់ស្មារតីបើកបរពីដើមរហូតទៅដល់ចុងបញ្ចប់នៃផ្លូវផងដែរ ទី 5 ផ្លូវត្រង់វែងបំផុត ស្រមៃមើលបើអ្នកបើកបរទៅលើផ្លូវ 256 គីឡូម៉ែត្រ ទៅលើទិសដៅដ៏ត្រង់ភ្លឹងគ្មានបត់បែនសូម្បីម្ដង ផ្លូវ highway លេខ 10 របស់ប្រទេសអារ៉ាប៊ីសាអូឌីត ដែលបានចាប់ផ្ដើមពីទីក្រុង Haran នឹងឆ្លងកាត់វាលខ្សាច់ជិះឆ្លងកាត់តំបន់នេះប្រមាណជា 2 ម៉ោង ជាមួយនឹងទេសភាពដដែលៗ អាចធ្វើឲ្យអ្នកកើត depression ហើយមានអារម្មណ៍តានតឹងខ្លាំងនឹងផ្លូវប្រភេទនេះផងដែរ